សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ធ្វើការរំលឹកឡើងវិញនៅ mission មួយដែលអ្នកទាំងអស់គ្នាតែងតែធ្លាប់បានធ្វើការចូលរួមជួបកំសាន្តជាមួយគ្នាបាទហើយ mission នោះគឺមានឈ្មោះថា XS បាទហើយឥឡូវនេះខ្ញុំកំពុងតែប្រមូលគ្នាបានហើយឥឡូវទៅហើយបាទនេះ step 1បាទអញ្ចឹង step 1យើងអត់សូវពិបាកទេតែយើងត្រូវចេញមកឲ្យអឺមីបើសិនបន្ទាប់មកយើងចាំហត់ឡើងទៅលើទាំងអស់គ្នាដើម្បីចាប់ដើមវាយខ្ញុំកាន់ WB ព្រោះខ្ញុំជំនាញលេងខាង WB តែអញ្ចឹងយើងវាយកូនចៅឲ្យអស់ទៅបាទហើយនៅពេលដល់ម៉ោងវានឹងចេញមេមកហើយឥឡូវនេះបាទកូនចៅបាទឥឡូវនេះចេញមេមកហើយបាទឥឡូវយើងអស់មេទៅឃ្លេដើម្បីវាយសម្រាប់ step 1ត្រូវការអ្នកអស់មេ1យកទៅឡុកនៅខាងលើដើម្បីវាយប៉ុន្តែបាទឥឡូវនេះមេកំពុងទៅតាម SM អញវាយនឹងក្រោយបាទឥឡូវនេះមេតាមតែ SM ទេបាទហើយ SM នឹងអត់ឃើញឡុកមេទៀតបាទបាទយើងត្រូវការឡុកវានៅកន្លែងលើហ្នឹងបាទប៉ុន្តែកន្លែងនេះដូចខុសកន្លែងហ្នឹងកន្លែងណាយ៉ាងបាទឈរនឹងទៅត្រូវបាទជួយវាយកូនចៅអស់ទៅបាទលឿនអូម៉ាបាទឥឡូវយើងជំរះកូនចៅនឹងអស់កុំឲ្យវាញ៉ៃញ៉ៃបាទឥឡូវនេះឡុកអត់ទាន់បានទេបាទដូចជាអត់ចេះឡុកមេមិនដឹងបាទបាទ step នេះត្រូវការ WS ដើម្បីឡុកមេដើម្បីឲ្យវាមានភាពងាយស្រួលបន្តិចបាទឥឡូវនេះទៅមេទៅតាមស្មោមត្បងវិញបាទឥឡូវនេះវាយទៅហ្នឹងបងតើឯធីមសតាកប់កប់ទាំងអស់គ្នាអញ្ចឹងដូចជាមិនសូវពិបាកក្នុងការវាយទេបាទប៉ុន្តែបើសិនណាជាឯធីមធម្មតាធម្មតាយើងត្រូវការវាយតាមបាទក្បួនវាយើងមានរបៀបឡុកមេដើម្បីកុំឲ្យមេនឹងវាដាចុះដាឡើងញ៉ៃញ៉ៃចឹងទៅបាទនេះវាយទាំងអស់គ្នាហ្មងទៅបាទបាច់ឡុកបាច់អីទេបាទ WS អត់ចេះគាត់ឃ្លេមេផងឥឡូវវាយនៅនឹងទាំងអស់គ្នាទៅអូអាយធីមសតាបាទឈុតថ្មីទាំងអស់គ្នាអញ្ចឹងបាទងាយស្រួលវាយទេបាទមេសល 25% ទៀតបាទឥឡូវនេះបាទយ៉ាងបាទបាទឥឡូវនេះបាទ BC ដាក់ skill ចុងក្រោយបាទអមៃដាក់ skill ជុំក្រោយជួយបាទអូបាទឈ្នះ step 1ហើយបាទឥឡូវនេះ step 1បាទស៊ីផុយតែម្ដងបាទឥឡូវនេះយើងចាំអមៃបើមុននឹងចូលទៅ step 2ជាបន្តទៀតព្រោះបើយើងមាននាទីអញ្ចឹងទៅបើវាបើម្ដងទៀតដើម្បីនាទីពេញបាទឥឡូវនេះយើងចូលម្ដង step 2បាទ step នេះគឺ leader បាទត្រូវទៅសួរ NPC មេនៅខាងលើហើយយកទី2ដើម្បីយើងវាយតកូនចៅសិនដល់មកចាំឲ្យវាចេញមេបើស្នាយើងយកទី1បាទគឺចេញទាំងមេទាំងកូនចៅបាទវាពិបាកវាយបាទហើយយើងត្រូវការវាយកូនចៅនឹងឲ្យអស់ទៅបាទមិនស្ទុះពេលដែលលោតផ្ទាំងមួយមកយើងត្រូវបាទទៅជួបមេម្ដងទៀតដើម្បីបើកមេនឹងវាយបាទនៅនេះបាទបើកមេហើយបាទ WS បាទប្រាប់ថា Obo ទៅឡុកបាទឥឡូវអត់ព្រមស្ដាប់ SC នឹងដុតមែនតែនម្ដងបាទឥឡូវនេះ WS ខឹងមកឈប់វាយហ៎បាទឥឡូវឡុកមេបានហើយបាទប៉ុន្តែបាទមេនេះគឺស្រួលទេសម្រាប់ step 2ប៉ុន្តែត្រូវការឲ្យយើងឈរតាមកន្លែងធំទៅបាទកន្លែងនេះឡុកត្រូវហើយប៉ុន្តែអ្នកវាយឈរខុសបាទត្រូវទៅឈរកន្លែង M8 បាទ WS ទៅឈរកន្លែង M8 ត្រូវហើយបាទ M8 នៅពីក្រោយខ្នង WS ដើម្បី support ម៉ាណាក៏ដូចជា looter អីចឹងទៅបាទstep 2នេះគឺជា step ដែលអញនិយាយថាស្រួលជាងគេនៅក្នុងបាទចំណោម step ទាំងអស់នៅក្នុង XS
បើដូច្នេះហើយបាទបើម្ដងទៀតបើមុនចូល step 3ឥឡូវនេះយើងចូល step 3ហើយបាទចាប់ផ្ដើមបាទយើងវាយកូនចៅបាទ step 3នេះយើងត្រូវវាយកូនចៅហើយយើងវាយមកស្ទុះទៅវានឹងចាញ់មេបិសាចបាទមេស្រីកំាប់មកបាទយើងត្រូវវាយស្រីកំាប់ទាំងអស់ទៅដើម្បីឲ្យមេធំចាញ់មកបាទឥឡូវនេះបាទមេស្រីកំាប់ចាញ់មកហើយបាទចេញច្រើនមកមិនមែនចេញតែមួយទេបាទចែកគ្នាប្រមូលគ្នាមកវាយដើម្បីឲ្យវារៀងលឿនតិចបាទអេស៊ីដូចអត់មានឃើញធ្វើអីបាទរត់ចុះរត់ឡើងដុតតាធីមគេហ្នឹងបាទបាទឥឡូវនេះមេមកបាទយើងត្រូវបាទឡុកមេហ្នឹងបាទមេស្ទេប3នេះយើងត្រូវយកវាមកឡុកនៅខាងក្រោមបលាញ់ក្បាលដើមឈើហ្នឹងហើយឲ្យ WS ដាក់បាគូដាវភ្លើងហើយគ្នាយើងជួយអង្គុយបិទផ្លូវកុំឲ្យមេដាចុះដាឡើងបើបើសិនណាជា lock បានស្រួលទេមេនេះតែបើសិនណាជាយើងមិនវាយបាទ lock អីត្រឹមត្រូវអាចនឹងចេញមេមកពីកថាបានដែរបាទដល់ពេលចេញមកពីយើងប្រមាក់វាយហើយបាទគប់ជក់មេសល់ 13% បាទជួយវាយគ្នាទៅបាទចុងក្រោយហើយផ្លែទៅដាច់ហើយមេហ្នឹងWS បាទ step នេះបាទជួយវាយគ្នាទាំងអស់ទៅបាទចុងក្រោយបាទចប់ step 3ឯងបាទឥឡូវនេះបាទចាំអឺមៃបើមុននឹងទៅ step 4បាទចូល step 4ហើយបាទ step 4នេះគឺរៀងប្របាក់បន្តិចដោយសារត្រូវការឲ្យបាទ hero ដូចជា WB BC YCA អឺមៃបាទសម្រាប់ធ្វើការវាយចង្គៀងគោមតែនៅតាមផ្លូវតែយើងឃើញនេះបាទហើយយើងដើរវាយអស់មុននឹងបាទយើងទៅខាងលើដើម្បីឲ្យក្លេមេវាយបាទដូច្នេះចាំ leader start បាទសម្រាប់បាក់ដែលអត់មានភារកិច្ចបាទឡើងទៅលើអស់ទៅបាទ SC នេះមកបានប្រយោជន៍អីទេនេះមកទឹះដៃទឹះជើងឥឡូវខ្ញុំទៅវាយចង្គៀងគោមអើយបាទ SC ប្រឹងមកបាទវាយមិនចូលហ្នឹងបាទយើងត្រូវវាយចង្គៀងគោមមកអស់ទៅបាទនឹងមេនឹងចេញមកអុយបាទឥឡូវនេះចិត្តអស់ហើយសល់មួយបាទដូចជាសល់កដាលមួយទៀតបាទសល់នឹងមួយទៀតបាទអស់ហើយឥឡូវនេះមេចេញមកអុយអញ្ចឹងពេលដែលវាយជាគៀងអស់យើងត្រូវហត់ឡើងទៅលើទៅដើម្បីបាទឲ្យ WS គេវាយមេទៅបាទយើងអស់ភារកិច្ចហើយជាអស់ហើយបាទជាគៀងមានទីទេអត់ជាងអាកបាត់ SC បាទភ្លឺមែនតើបាទឃើញគួរចង់លេងតែម្ដង SC បាទនេះឡើងទៅលើហើយបាទដើម្បីបាទមើលមេតែបញ្ចេញនៅបើសិនណាជីវិននេះឆ្ងាយពី WS ព្រោះស្គីដល់យើងត្រូវអស់វាបាទឥឡូវនេះ SC បាទជួយអស់មេទៅគៀននោះហើយ WS ដាក់បាគូទៅឲ្យមេនៅក្បាក់គៀនហ្នឹងយើងស្រួលវាយ step 4យើងត្រូវការ lock បែបនេះដើម្បីស្រួលវាយមក SC ជួយវាយមេមក SM មកជួយដែរបាទមកយ៉ាងមកដែរ BC ក៏មកដែរបាទនៅខាងនោះសល់តែ M ហើយនិង WS ទេបាទបើសិនណាជាធីមបាទគឺចេះលេងទាំងអស់គ្នាបាទនោះគឺស្រួលទេបាទក្នុងការឆ្លងមួយ step មួយ step បើតែខ្លាចតែមានអ្នកដុតធីមបាទដូច step 1ដល់ SC ដុតយកតែមែនតែនបាទវាយស៊ីអូដាក់ skill ចុងក្រោយឯងបាទបាទជួយគ្នាម្ដងមួយជើងមកមេវាយអត់សូវឈឺទេបាទដូចតែ item ខ្លាំងគ្រប់គ្នាហើយបាទឥឡូវនេះចប់ step 4ហើយបាទចូលចាំអមៃមកបើអានយើងទៅ step 5ទៀតបាទឥឡូវនេះចូលមកដល់ step 5ហើយបាទហើយ step 5នេះយើងត្រូវការដកដាវបាទទៅតាមលំដាប់លំដោយដើម្បីបាទងាយស្រួលក្នុងការវាយ
mê bạn nơi khẳng lơ mà bạn ta lời đi ọt bàn tam làm đắp làm đau chứ bà miên nè thật đọ bà thiệt chơ đọ ấy môn bình năng ấy bà tam thôi mà nãy dương thử đọ gold wood water fire đằng ớt bà tam làm đắp làm đau bía nè bây giờ dương ta đặt thiệt vĩnh vì sủa bà ọt chênh con trang mà nhảy nháy dương vai mê vô tèm đầu tại bà sân ai dì dương đọ bà nhảy nháy dính dấn bây giờ dương đặt thiệt vĩnh bà đã khó chênh con trang mà tràn và bà vậy. Chim to tiệt mà đỏ hay bà lớn đi làm từ lứa mà mày cũng bông đặc khăn ấy mà đỏ thiệt ở nhà nhảy pe mà leader nó đặt thiệt vinh lên cao đấy mà leader thêm ở mày phong mà lớn đi đặt kho mua ấy trên con trai mà bà bớt sana gì dân đặt thử cứ admin trên con trai đi mà pe gì dân đặt thiệt tao vinh ó dương ad khinh mê tầm đầu mê đang tranh màu tại anh đi đời xa đam bin ạ bà đọ thiệt nhẹ nháy chân tới bà chân con trai mà đi con trai chân mà tỏ chẳng bất sân chị ai thêm mồm mồm ấy có bà vai đấy mà phụ tha con trai kháng hay gì ở mình mê một chân tí tiết bà lần đi chân mê máu và nơi cả đá bà ta dương ọt vai mê nơi cả lại lơ đang đấy dương thử bà ôm mê cho thật khổng mình bà đi cứ cả lại đám chơi đi dương thử ôm mê thương mắt ai mê bà hốt mau chơi chơi đám chơi nó hay dừng mà đã skill đấy hay dừng quỳ băng mê cả mọi mê đột trình mà thật cái lại nghe mà quỳ máu mà ai si mà bc nó quỳ có bài mê máu mà có mọi mê hỗ trợ lan giống bà quá vậy nàng ấy ai si quỳ chẳng ấy bà xong tổ bc nàng quỳ có bài nắng mà bê dừng quỳ có bài nắng tới mê hốt tức tư dưỡng chẳng mê ạch tư nè chẳng ai đi mê có bài nè cục chuỗi vô tèm nào xuống mê tên tại phía trấn nè máu cứ chanh step này vì muốn nhóm máu cứ chanh đặt step nâng để xa đã ạch sơ chê thêm khá ạch sơ chê đọ thiên nè khá ạch chê lọc mê chẳng tới mà quay tập phía tập phía chanh tại lượng ní sợ ta nè chê linh cú xóm lại khoản là hiện đất thêm tích đâu ví dụ ấy có tha vừa mưa tầm đá trôi vậy ấy quản giấy chẳng mang đi thà quạt trùng nia nhé mà không cá trôi vậy hay mà lớn đi nhưng cho mà đó step vào mũi ấy bà step vào mũi cứ xuôi trên kia thằng ó mà hay dương khoản đặt đa trôi không phải xây nắng bà không phải xây nắng bia hiện vị nái vô dương đa cho đa láng hay dương thử thôi bà khơi bà dương đa bốc à chàng tới bạn ta đo còn lại mình hấp dân vai hấp làm bây giờ đừng vốn experience go lên chẳng bà hấp chua tiệt mà ê bà experience mà phí hấp experience tiệt ta nà tiệt chứ bà hộp lỡ lên khơi mà đây chua tiệt step 7 ấy bà thỏa đá bà cho mà step 7 dân thở càng côi lên hai chia mà stu đá bà muôn đường mê chơi màu bàn tay ní để xa đã ní khi mà cắt vô ta đo lại mê nằm đón bà lại đi mà ngoài đường ngó kia đó bà chạp thôi bà bê khá mê ní cứ bà cứ thiết khó màu chẳng chẳng thở ca ấy mới đã chiếm là bây cắt và thôi chiếm mê bàn tay bà xa đã lữ dương bài thế nhưng phải dùng óc niệm mà chặt chọc và phụ bị ắt tranh gì thiệt không thì bà rồi đi bà cứ cho ấy bà mà chút chơi đem đâu mà xem bạn rồi trên đây hãy bà mấy số bài chết nữa mà sắp bài không đầy nè.